ប្រយោជន៍នៃសុទ្ធគឺអាចជួយថែរក្សាសុខភាពភ្នែកនិងការពារជំងឺបេះដូងមនុស្សជាច្រើនវាសុទ្ធសឹងតែជាអ្នកធ្លាប់បរិភោគសុទ្ធមិនថាសុទ្ធទាឬក៏សុទ្ធមាន់នោះឡើយហើយម្យ៉ាងទៀតអ្នកប្រើប្រាស់សុទ្ធគឺអាចយកវាទៅធ្វើជាបង្អែមក៏បានដែរសុទ្ធគឺជាអាហារដែលមានតម្លៃនិងងាយស្រួលក្នុងការរកនៅតាមទីផ្សារ ពីចំណុចគឺអត្ថប្រយោជន៍នៃសុទ្ធគឺទីមួយគឺសុទ្ធមានអត្ថប្រយោជន៍សម្រាប់ភ្នែកបើយើងទៅតាមការសិក្សាមួយគឺបានបញ្ជាក់ថាការទទួលទានសុទ្ធគឺអាចការពារភ្នែកដោយសុទ្ធគឺមានផ្ទុកនៅសារធាតុដែលអាចជួយការពារការដែលអាចជួយឲ្យការវិវត្តនៃភ្នែកមានការរីកលូតលាស់បានល្អនិងប្រឆាំងទៅនឹងជំងឺផ្សេងៗ ការសិក្សាមួយទៀតក៏បានបញ្ជាក់ឲ្យដឹងផងដែរថាមនុស្សដែលទទួលទានសុទ្ធជារៀងរាល់ថ្ងៃគឺពួកគេអាចកាត់បន្ថយនៅហានិភ័យនៃការវិវត្តជំងឺភ្នែកឡើងបាយបានផងដែរសុទ្ធមួយគ្រាប់គឺមានផ្ទុកនៅប្រូតេអ៊ីនរហូតដល់6ក្រាមដែលប្រូតេអ៊ីនអស់ទាំងនោះគឺមានគុណភាពខ្ពស់និងមានអាស៊ីតមីណូរហូតដល់9មុខទី2នោះគឺសុទ្ធអាចជួយការពារអ្នកពីជំងឺបេះដូង យោងទៅតាមការសិក្សាមួយដោយសាលាសុខភាពហាវើតគឺបានបង្ហាញថាការបរិភោគសុទ្ធក៏អាចជួយការពារអ្នកពីជំងឺបេះដូងបានផងដែរម្យ៉ាងវិញទៀតវាជួយការពារអ្នកពីជំងឺកកឈាមជំងឺដាច់សរសៃឈាមក្នុងខួរក្បាលនិងជំងឺគាំងបេះដូងជាដើមសុទ្ធពណ៌លឿងគឺមានផ្ទុកនៅសារធាតុ ហើយកូលីននេះគឺជាសារធាតុចិញ្ចឹមម្យ៉ាងដែលសំខាន់ណាស់ក្នុងការជួយគ្រប់គ្រងប្រព័ន្ធសរសៃប្រសាទក្នុងខួរក្បាលនិងប្រព័ន្ធសរសៃឈាមបេះដូងឲ្យដំណើរការបានល្អ